Assalamualaikum warahmatullahi wabarakatuh. Sum krup nang jurusu robong pun primetes nek chon robah turutu muslim kampuchi chiti mitrei swakom makan kamithi bok srai chamngol syariah islam dai kamithi ni nang tveu ka bok srai nang chamngol phseng phseng ampi chbab nei sasna islam nak knong sapada ni yeung nang mok chup chmuoy nang viekmon robah yom rup dai kwat chi nek chmneing bok srai ampi chbab nei sasna islam. Assalamualaikum ustaz. Waalaikumsalam warahmatullahi wabarakatuh. Ustaz nak kenal sahabat ini, nyom jangan awak ustaz lek langgam pitata, ka rok lui tam panai sengkom doji YouTube, doji Facebook, doji dam neng, leta jeng at ban tetul subscribe penicikam data peopon neng coba Islam ham kuat eh bantai peklah via loda, petang penicikam da Islam ham kuat neng mau, jeng tata ka rok lui bab ni via via ai neng min kai ham kuat dari te, ustaz. Tetong neng panyaha jeng praben nang sengkom ni. ຍັງເຄີຍຖ້າຕິດຕຶດໄປຄ້າຍັງຕຽມມັນປະໂຍຍຊ່າວສໍາລັບສັບສາຍໃນອະໄວໄດ້ຈະຕຶດດາວຂອງສາສະໜາອິດສະຫຼາມພ້ອງໃຫ້ນິຈັນໄດ້ຈໍາໄດ້ດັງໃສ່ໆກໍປະນ ផុសឯកសារឬក៏ផុសវីដេអូខ្លីៗនៅក្នុង ពីព្រោះយើងឃើញថាអ្វីដែលសាសនាអ៊ីស្លាមបានណែនាំគឺអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាយាអៃយូហាលឡាជីណាអាមនុតតាកុលឡោះវកូលូកោលាន់សាឌីដាមានន័យថាអោបណ្ដាអ្នកដែលមានជំនឿទាំងឡាយចូលអ្នកខ្លាចអល់ឡោះហ៊ូស៊ុបហាឡាជាម្ចាស់ហើយចូលអ្នករក្សានៅភាពពិតទៀងត្រង់អញ្ចឹងមានន័យថាពលរដ្ឋមានដែលយើងដាក់ទៅនេះ គឺត្រូវតែឈរនៅលើភាពស្មោះត្រង់មានន័យថាបើច្បាប់សាសនាអ៊ីស្លាមគឺត្រូវតែយកពីប្រភពពិតប្រកបដោយបានហើយកុំដើម្បីថាទាញយកផលប្រយោជន៍ឬក៏ចង់បានផលប្រយោជន៍បែរទៅជាចេះតែផុសចេះតែដាក់ទៅនៅអ្វីមួយដែលមិនពិតណាអញ្ចឹងវានាំឲ្យយើងខ្លាចទៅជាអ្នកដែលសាងនៅបាបកម្មតាមទង្វើរបស់យើង ហើយតេតតូននឹងបញ្ហាដែលថាគេយកទៅប្រើប្រាស់ឬក៏ក្នុងបណ្ដាញនោះមានលោតពាណិជ្ជកម្មឬមិនលោតពាណិជ្ជកម្មមកមានន័យថាពាណិជ្ជកម្មដែលចង់លើកឡើងនេះប្រហែលជាចង់សម្ដៅទៅលើថាអ្វីដែលបានដល់ផ្ទុយពីច្បាប់សាសនាអ៊ីស្លាមហើយទោះបីជារូបភាពក្តីឬក៏សំឡេងអេផ្សេងៗក្តីអញ្ចឹងកន្លែងនេះប្រសិនបើយើងឬក៏គេថែរក្សាឲ្យបាននៅអ្វីមួយដែលវាមិនផ្ទុយពីច្បាប់សាសនាអ៊ីស្លាមទេមានន័យថាវាមិនមានផ្ទា
ហើយយើងត្រូវគិតឲ្យបានច្បាស់ព្រោះពេលខ្លះយើងថាវាមិនលូតវានិច្ចកម្មមិនមែនតែអាចថាពេលខ្លះវាមានអញ្ចឹងបើក្នុងករណីវានៅមានខ្លះអត់ខ្លះឬក៏វាអាចនឹងមានហើយរូបភាពដែលមកមិនល្អនោះជាការប្រសើរមិនត្រូវធ្វើទេ
Wassalamualaikum warahmatullahi wabarakatuh.